ថាខ្លួនណែងពុះម៉ៅទ្រាំណែងបានក៏ឆ្លើយតបបែបនេះថាបងប៉អូនជាទីគោរពរាប់អានពាក្យពេចន៍នៅក្នុងការឡាយរបស់ចែទីដាណានៅពេលថ្មីថ្មីនេះបងក៏មានការចាប់អារម្មណ៍យ៉ាងខ្លាំងបន្ទាប់ពីក្តៅចិត្តខ្លាំងមែនតើបន្ទាប់ពីពុះម៉ៅដែលមិនគួរណាធ្វើដាក់គាត់បែបនេះរហូតដល់ទ្រាំណែងបាន គាត់ក៏បាននិយាយពាក្យសិតតែហែងអញអាមឹងដែលបង្កឲ្យម្នាក់ម្នាក់មិនដែលធ្លាប់លឺពីមុនមកករណីពូម៉ៅត្រូវបានលោកស្រីទ្រីដាណាបង្ហើបថាធ្លាប់ប្រើប្រាស់អំពើហិង្សាមកវាយទៅលើលោកស្រីបង្ករបួសស្នាមជាដើមនៅក្នុងនោះផងដែរអ្នកស្រីទ្រីដាណាបានដាក់ធ្ងន់ធ្ងន់ទៅវិញថាករណីលោកស្រីខឹងមកដល់សពថ្ងៃនេះដោយសារតែពូម៉ៅវាយគាត់នឹងជឿទៅតាមប្អូនស្រីរបស់ពូម៉ៅ ដែលនារីម្នាក់ដែលត្រូវបានបង្ហាញនៅលើបណ្ដាញទំនាក់ទំនងសង្គមពីព្រោះថានារីរូបនោះបានបាត់បង់ផលប្រយោជន៍ពីអ្នកស្រីទ្រីដាណាទើបធ្វើឲ្យនារីរូបនោះខឹងនិងអន់ចិត្តដោយសារតែលោកស្រីមិនអង្គុយតែជួយចំពោះបងប្អូនខាងប្រុសនោះមហាជនជាពិសេសអ្នកគាំទ្រមានការផ្ញើផ្អើខ្លាំងក្រោយពីអ្នកស្រីទ្រីដាណាទៅកែហាងពេកចិត្តធ្ងន់បានបង្ហោះសារជាបន្តបន្ទាប់គ្នាថាទំលាយរឿងមូលហេតុ ដែលគ្រួសារខ្លួននឹងបែកបាក់នឹងទង្វើពូខ្មៅនៅពេលកន្លងមកលើគ្រួសារនិងលើអ្នកស្រីហើយទី1សារទី1នឹងអ្នកស្រីបានបង្ហាញមុខអតីតប្អូនថ្លៃដែលជាប្អូនស្រីបង្កើតរបស់ពូម៉ៅនៅលើផេករបស់ខ្លួននៅព្រឹកថ្ងៃទី 23 ឲ្យរៀបរាប់ដូចនេះថាបងប្អូនចង់ឃើញមុខទេម្នាក់នឹងហើយជាមូលហេតុដែលធ្វើឲ្យគ្រួសារខ្ញុំបែកបាក់គ្នាម្នាក់នេះហើយដែលជាប្អូនស្រីរបស់ពូម៉ៅ ហើយព្យាយាមធ្វើការចាក់រោគគ្រប់សពគ្រប់បែបយ៉ាងរហូតធ្វើឲ្យអតីតប្តីរបស់ខ្ញុំវាខ្ញុំនិងរោគរឿងខ្ញុំរហូតគ្មានពេលឈប់ឈរក្រុមគ្រួសារខ្ញុំគឺមិនឲ្យមានសេចក្តីសុខរហូតឈានទៅដល់នៃការចែកផ្លូវគ្នានឹងលែងលះគ្នាហើយហើយបងប្អូនមើលទៅចរិតពិតរបស់នាងនឹងគឺដោយសារតែបាត់បង់ប្រយោជន៍ពីខ្ញុំទើបចាក់រោគពុះខ្មៅតាំងតែ ពីការបែកគ្នារហូតមកខ្ញុំនឹងមិនដែលប៉ះពាល់ដល់គ្រួសារនឹងទេតែពួកគេមិនអោយខ្ញុំបានសោកទេទើបខ្ញុំចាប់ផ្ដើមសាររើហើយខ្ញុំនៅតែមានផតាងជាច្រើនផ្សេងទៀតនៅក្នុងដៃសម្រាប់បង្ហាញមុខពួកនឹងហើយផ្ដើមទៅកាន់ប្រពន្ធក្រោយផងយកចិត្តនាងនឹងតិចទៅបើមិនអញ្ចឹងទេនាងនឹងបញ្ឆេះឲ្យលែងគ្នាទៀតហើយនៅក្នុងករណីនោះសារទី2បានបង្ហោះ នៅក្នុងដដែលផងដែរដោយទំលាយទង្វើពូខ្មៅនៅពេលកន្លងមកដែលអ្នកស្រីបានបង្ហោះសាររៀបរាប់នៅរសៀលថ្ងៃដដែលដូចនេះថាពីមុនមកខ្ញុំនឹងបានបង្ហោះវីដេអូដែលពូម៉ៅវាខ្ញុំនឹងចង់បញ្ចប់ជីវិតខ្ញុំដែលខ្ញុំគិតថាក្រែងលោថ្ងៃណាមួយគាត់ចេះកែខ្លួននឹងឡើងត្រជាសរជឿបងប្អូនទៀតហើយជាឪពុករបស់កូនខ្ញុំ តែមិនត្រឹមតែមិនដឹងកំហុសមិនកែខ្លួនទេថែមទាំងកាន់តែខុសលើសដើមសុំតពផងបើខ្ញុំបង្ហោះវីដេអូនោះរួចហើយខ្ញុំនឹងស្នើសុំឲ្យក្រសួងពាក់ព័ន្ធអនុវត្តតាមច្បាប់ព្រោះថាគ្រួសារអ្នកមិនឲ្យខ្ញុំបានសោះក្រោយពីអតីតភរិយានិយាយបង្ហោះសារជាបន្តបន្ទាប់បែបនេះពូម៉ៅទ្រាំឡើងបានក៏បានបង្ហោះសារថា ខ្ញុំនឹងគ្រាន់តែសុំចំណែកដែលខ្ញុំនឹងត្រូវបានហើយបញ្ចប់រឿងត្រឹមនេះចោះហេតុអីអត់យល់ថាខ្ញុំនឹងកាន់តែខ្លាំងម៉េចអ្នកដឹងខ្ញុំមិនឲ្យចូលផ្ទះរយៈពេល 4 ខែដែលខ្ញុំនៅក្រៅផ្ទះលុយគ្មានចាយហើយអ្វីដែលខ្ញុំសុំគឺស្នើទៅកាន់តុលាការគឺជាញើសឈាមខ្ញុំតស៊ូ របស់ខ្ញុំនិងចំណែកដែល1%នៃទ្រព្យសម្បត្តិរបស់ខ្ញុំផងគួរយល់ផងខ្ញុំនឹងមិនចង់មានរឿងវែងឆ្ងាយទេបើអ្នកដាច់ចិត្តដេញខ្ញុំចេញពីផ្ទះហើយឲ្យវាចប់គ្នាត្រឹមនឹងចោះហើយសង្ឃឹមថាតុលាការនឹងផ្ដល់យុត្តិធម៌ឲ្យខ្ញុំដូច្នោះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមមេត្តាជួយ Subscribe និង Like